ាំពាក្យថាកំពុងស៊ើបអង្កេតលើករណីស្ត្រីសម្រាលកូនស្លាប់ខណៈកូនស្រីនិងគ្រួសារចង់បានការទទួលខុសត្រូវលើភាពខ្វះខាតនៃវិជ្ជាជីវៈក្នុងនាមជាគ្រូពេទ្យទស្សនិកជនជាទីមេត្រីកូនស្រីទី3របស់សពស្ត្រីឈ្មោះច័ន្ទស្រីណុចដែលបានទទួលអនិច្ចកម្មក្រោយសម្រាលកូននៅមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងបានថ្លែងប្រាប់ SBM News នៅព្រឹកថ្ងៃទី10ខែឧសភានេះថាខាងមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងបានត្រឹមចេញលិខិតចូលរួមមរណទុក្ខជាមួយគ្រួសារនាងប៉ុន្តែមិនទទួលស្គាល់លើកំហុសឆ្គងវិជ្ជាជីវៈនៃក្រុមគ្រូពេទ្យបានធ្វើមកលើអ្នកជំងឺហើយបង្កឲ្យម្ដាយនាងរងគ្រោះរហូតដល់បាត់បង់ជីវិតនោះឡើយភាពគ្មានទំនួលខុសត្រូវបែបនេះអ្នកនាងនិងគ្រួសារមិនអាចទទួលយកបាននោះទេអ្នកនាងថងគឹមហេងបានផ្ដល់បទសម្ភាសតាមប្រអប់សារ Telegram ថាមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងបានចេញលិខិតចូលរួមមរណទុក្ខមួយច្បាប់បង្ហោះជាសាធារណៈដោយបញ្ជាក់ពីមូលហេតុនៃជំងឺម្ដាយអ្នកនាងជាច្រើនក្នុងន័យថាម្ដាយអ្នកនាងស្លាប់ដោយសារពុលថ្លើមខ្លាំងក្លារហូតបន្តពុលដល់ខួរក្បាលទើបបណ្ដាលឲ្យបាត់បង់ជីវិតការរៀបរាប់របស់ខាងមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងអ្នកនាងទទួលយកបានចំពោះអាការៈរោគនៅតាមជំនាញបច្ចេកទេសនៃក្រុមគ្រូពេទ្យប៉ុន្តែអ្វីដែលគ្រូសាសាច់ញាតិនិងរូបអ្នកនាងផ្ទាល់ទទួលយកមិនបានគឺការមិនទទួលស្គាល់កំហុសឆ្គងលើកភាពខ្វះខាតនៃការទទួលខុសត្រូវលើអ្នកជំងឺអំឡុងពេលក្រុមគ្រូពេទ្យទាំងនោះបំពេញភារកិច្ចការងារនិងមានអាកប្បកិរិយាអសិលធម៌មកលើអ្នកជំងឺនិងអ្នកកំដរអ្នកជំងឺពុំមែនជាការចេញមុខបញ្ជាក់រឿងរោគវិនិច្ឆ័យនោះឡើយតើឯណាទៅជាទំនួលខុសត្រូវក្នុងនាមវិជ្ជាជីវៈជាគ្រូពេទ្យលោកសៀមប៊ុនរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាមន្ត្រីនាំពាក្យបានមានប្រសាសន៍ប្រាប់ SBM ជាថ្មីម្ដងទៀតនៅរសៀលថ្ងៃដដែលនេះថាចំពោះករណីខាងលើឯកឧត្តមអភិបាលខេត្តសុកលូបានចាត់តាំងលោកទិនសារាវុធអភិបាលរងខេត្តទទួលបន្ទុកកិច្ចការសុខាភិបាលដឹកនាំក្រុមការងារមន្ត្រីរដ្ឋបាលខេត្តចោះអង្កេតស្រាវជ្រាវលើករណីនេះបន្តហើយជុំវិញរឿងរ៉ាវខាងលើនេះយ៉ាងណាឬមានការរកឃើញកំហុសដោយការលើកឡើងរបស់ប្រជាពលរដ្ឋហើយមានការសម្រេចពីឯកឧត្តមអភិបាលខេត្តយ៉ាងណាលោកនឹងជម្រាបជូននៅពេលក្រោយប៉ុន្តែភ្លាមៗខាងមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងបានចេញលិខិតចូលរួមរំលែកទុក្ខគ្រួសារសពហើយចំពោះចំណាត់ការនិងលទ្ធផលស្រាវជ្រាវផ្សេងៗគឺនឹងបញ្ជាក់ជូនលម្អិតនៅពេលក្រោយសូមបញ្ជាក់ថាមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងបានចេញលិខិតចូលរួមរំលែកទុក្ខគ្រួសារសពកាលពីថ្ងៃទី9ខែឧសភាដោយលើកឡើងថាការទទួលមរណភាពរបស់ស្ត្រីឈ្មោះច័ន្ទស្រីណុចអាយុ43ឆ្នាំមានអាសយដ្ឋាននៅភូមិដាំស្ពៃសង្កាត់ស្លាកែតក្រុងបាត់ដំបងកាលពីថ្ងៃទី30ខែមេសាឆ្នាំ2024វេលាម៉ោង 12:30 នាទីនៅក្នុងមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងគឺបណ្ដាលមកពីស្ត្រីរងគ្រោះមានផ្ទៃពោះ8ខែស្ត្រីបានសម្រាលកូនប្រុសទម្ងន់2គីឡូ9ខាំមានអាការៈឈឺក្បាលនិងថប់ដង្ហើមហើមជើងទាំងសងខាងគ្រូពេទ្យព្យាបាលបានពិនិត្យឃើញថាស្ត្រីខាងលើស្ថិតនៅក្នុងស្ថានភាពខ្សោយថ្លើមចុងក្រោយជំងឺទឹកនោមផ្អែមធ្ងន់ធ្ងរខ្សោយតម្រងនោមចុងក្រោយនិងមានផ្ទៃពោះចំនួន7ដងកូនមួយរលូតសម្រាប់ចុងក្រោយគឺជាកូនទី6នៅចំពោះមុខស្ថានភាពបែបនេះក្រុមការងារបានខិតខំព្យាបាលដោយឱសថនិងមធ្យោបាយបច្ចេកទេសវិទ្យាសាស្ត្រដោយកិច្ចខិតខំប្រឹងប្រែងសង្គ្រោះជីវិតប៉ុន្តែជាអកុសល
ល់ស្ត្រីជាអ្នកជំងឺបានទទួលមរណភាពនៅវេលាម៉ោង 12:30 នាទីថ្ងៃទី30ខែមេសាឆ្នាំ2024នៅក្នុងផ្នែកសង្គ្រោះបន្ទាន់ជំងឺទូទៅនៃមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដោយរោគវិនិច្ឆ័យការពុលថ្លើមខ្លាំងខ្លាបណ្តាលឲ្យពុលដល់ខួរក្បាលនិងជំងឺខ្សោយថ្លើមរួមនឹងខ្សោយតម្រងនោមចុងក្រោយក្រុមការងារក៏ដូចជាថ្នាក់ដឹកនាំមន្ទីរពេទ្យសូមថ្លែងអំណរគុណដល់ក្រុមគ្រូសានិសិទ្ធចំពោះការយោគយល់អធិស្ឋិតនិងយល់ច្បាស់អំពីស្ថានភាពអ្នកជំងឺ